ធំធំគេថាត្រីច្រើដែរច្រើដែរបងច្រើច្រើច្រើខាងធំត្រីច្រើខាងនេះខាងនោះធំច្រើដែរកណាកណាយកដីនឹងយកដាក់វត្តទៅកណាចូលម៉ាត់ម៉ាត់ហ៎នេះប្រហែលជាខ្ទង់វាច្រើដោយ10ហ៎ណាកន្លែងនេះប្រហែលជាខ្ទង់3 4ម៉ែត្រហ្នឹងអឺនឹងចង់បានចង់បានត្រីចង់បានយកទៅច្បាយស្រុកចង់បានអភិរិយឲ្យគេឡៃឡូត្រាស់នេះរៀបចំឲ្យស្អាតទៅអូបងទៅដាក់រៀបចំឲ្យស្អាតទៅជាតំបន់ទេសចរនៅហ្នឹងឯងសារកម្រងហ្នឹងឯងគាត់ណាឡូហ្នឹងគាត់ណាធ្វើមិនការពារឲ្យបានសិនណាការពារបានសិនចាប់កាយចារកាស្ដីទីណាអំក្រាបកើតអឺមើលត្រៃណាចាំតែមកបានហើយបានបានហើយចាសម្រាប់កិច្ចធ្វើដំណើរតាមផ្លូវទស្សនាកន្លែងដំណើរឋានដ៏ស្រស់ស្អាតនៅដងព្រីថាវត្តអមរន្ទវត្តអមរន្ទខាងជើងខាងនោះសម្រាប់បងខ្ញុំទស្សនាមើលមានកន្លែងលេងឆ្លើយកណ្ដាលជួយបាទខ្ញុំនឹងទៅយកមក
លេខនោះមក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 ច្រើនប្រភេទត្រីគេណា